ស្វាគមន៍មកកាន់នីតិផ្លូវពិតសូមគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់ខណៈពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាស្ត្រជាថ្មីម្ដងទៀតដែលថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងនាំយកគំនិតឲ្យចោះចូលចំណុចចុងក្រោយនេះគឺតាក់ទងជាមួយនឹងអត្ថន័យពីរយ៉ាងដែលយើងជាគ្រូបរិស័ទគួរតែធ្វើអត្ថន័យទី1នោះគឺចូលពិនិត្យពិច័យរាល់គំនិតទាំងអស់ពេលចោះចូលយើងគួរស្ដាប់សវៈពោលហើយចោះចូលនៅរាល់គំនិតការគិតនិងអារម្មណ៍របស់យើងអំពីប្រជាម្ចាស់និងអំពីជីវិតចំពោះសេចក្តីបង្រៀនរបស់លោកសវៈពោលដើម្បីពិនិត្យពិច័យហើយប្រសិនបើមានចំណុចណាមួយដែលមិនស៊ីចង្វាក់គ្នាជាមួយនឹងសេចក្តីបង្រៀនរបស់គាត់នោះយើងនឹងត្រូវបំផ្លាញវាចោលយើងខ្ញុំធ្លាប់មានបទពិសោធន៍ដ៏ឈឺចាប់បែបនេះផ្ទាល់ប្រសិនបើលោកអ្នកពិតជាប្រៀបធៀបចិត្តគំនិតរបស់លោកអ្នកទៅកាន់សេចក្តីបង្រៀនរបស់ពួកសវៈដោយលបងលោវាមើលហើយនិយាយថាប្រសិនបើមានការគិតគូរក្នុងជីវិតរបស់យើងខ្ញុំដែលខ្ញុំត្រូវតែបំផ្លាញចោលសូមបំផ្លាញវាចោលចុះការនេះនឹងបង្វែរជីវិតរបស់លោកអ្នកចេញជាមិនខានដោយមានការផ្លាស់ប្រែដ៏អស្ចារ្យកើតឡើងក្នុងឆាកជីវិតនេះមានពេលដែលយើងខ្ញុំធ្លាប់យំក្រសោបយ៉ាងខ្លាំងនៅពេលដែលប្រជាម្ចាស់ដកចេញនៅអ្វីៗដែលយើងខ្ញុំគិតថាវាសំខាន់នៅក្នុងជីវិតរបស់យើងខ្ញុំចេញដូច្នេះយើងខ្ញុំគិតថានោះជាចំណុចដំបូងដែលយើងត្រូវតែធ្វើយើងនាំយកនៅអ្វីៗដែលយើងគិតឲ្យចុះចូលនឹងប្រជាម្ចាស់ហើយយើងប្រកាសថាប្រសិនបើចាំបាច់សូមឲ្យប្របបន្ទូលរបស់ព្រះអង្គដកវាចេញទៅចំណែកឯអត្ថន័យទី2នោះគឺទូសូមឲ្យព្រះវិញ្ញាណបរិសុទ្ធធ្វើការនេះជាចំណុចទី2នៃអត្ថន័យនេះយើងគួរទូសូមព្រះវិញ្ញាណបរិសុទ្ធធ្វើការពីព្រោះសាវកពលបានលើកឡើងថាយើងមិនមែនច្បាំងជាមួយនឹងមនុស្សខាងឯសាច់ឈាមក្នុងការរីកគុណនោះទេព្រោះនឹងកិច្ចរបស់យើងមានអំណាចដូច្នេះហើយយើងគួរតែប្រើប្រាស់អំណាចដែលយើងមានសាវកពលមានប្រសាសន៍ថាព្រោះគ្រឿងសាស្ត្រាវុធពិជ័យសង្គ្រាមរបស់យើងខ្ញុំមិនមែនជារបស់ខាងសាច់ឈាមនោះទេគឺជាអត្រិតដែលមកពីព្រះសម្រាប់នឹងរំលាយទីមមមួនវិញយើងអនុញ្ញាតម្យ៉ាងទៀតថាគាត់កំពុងតែបំផ្លាញចោលការរីគុណនិងគំនិតដែលបន្តបន្ថោកពីជាម្ចាស់ប៉ុន្តែគាត់មិនបានធ្វើការនេះដោយប្រើប្រាស់ទស្សនវិជ្ជាក្នុងការវិនិច្ឆ័យនោះទេនៅពេលដែលយើងអានខគម្ពីរយើងក៏ត្រូវតែព្យាយាមសិក្សាឲ្យបានច្រើនផងដែរយើងខ្ញុំចូលចិត្តសិក្សាយ៉ាងខ្លាំងយើងខ្ញុំក៏ស្រឡាញ់ការវិនិច្ឆ័យទស្សនវិជ្ជាដើម្បីឲ្យយល់វាផងដែរសាវកពលបានលើកឡើងនៅក្នុងកាតគម្ពីររ៉ូមជំពូកទី15ខទី18ដូចតទៅខ្ញុំមិនហ៊ាននិយាយពីការអ្វីលើកតែពីការដែលព្រះគ្រីស្ទបានធ្វើដោយសារខ្ញុំប៉ុណ្ណោះទេគឺជាការនាំសាសដតីឲ្យស្ដាប់បង្គាប់ការស្ដាប់បង្គាប់មួយនោះក៏ដូចជាការស្ដាប់បង្គាប់នៅក្នុងការគម្ពីរពីក្រិនថូសជំពូកទី10ខទី4រហូតដល់15ផងដែរនៅពេលដែលយើងខ្ញុំនាំចិត្តគំនិតរបស់យើងខ្ញុំឲ្យចុះចូលស្ដាប់បង្គាប់ព្រះគ្រីស្ទនៅការគម្ពីររ៉ូមជំពូកទី15ខទី18សាវកពលបានលើកឡើងថាខ្ញុំមិនហ៊ាននិយាយពីការអ្វីលើកតែពីការដែលព្រះគ្រីស្ទបានធ្វើហើយនេះឯងគឺជាអ្វីដែលយើងខ្ញុំចង់សង្កត់ន័យលើនៅពេលដែលយើងខ្ញុំលើកឡើងអំពីការសូមជំនួយពីព្រះជាម្ចាស់ចូលថ្វាយខ្លួនដល់ព្រះគ្រីស្ទដែលកំពុងតែមានព្រះជន្មឡើងវិញតាមរយៈអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដោយប្រសាសន៍របស់លោកពោលដើម្បីឲ្យព្រះអង្គអាចដកចេញនៅរាល់អ្វីៗទាំងអស់ចោលបាននោះឯងទើបលោកអ្នកអាចនាំការត្រិះរិះពិចារណាចិត្តគំនិតឲ្យចោះចូលស្ដាប់បង្គាប់និងរាល់គ្រប់អ្វីៗទាំងអស់អាចត្រាប់តាមព្រះគ្រីស្ទបានអត្ថបទនេះគឺដកស្រង់ចេញពី phleupet.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupet នីតិ phleupet នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតមាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះត្រង់យើងគួរនឹងសំរាប់ព្រោះ